តោះយប់ហ្នឹងមានការប្រកួតនៅក្នុងវគ្គ32ក្រុមដែលយើងហៅថាវគ្គចេញធ្លាក់ណារវាងក្រុមជម្រើសជាតិកាណាដាជាមួយនឹងអាហ្វ្រិកខាងត្បូងខ្ញុំទាំងពីរនឹងធ្វើការទស្សន៍ទាយលទ្ធផលដោយខ្ញុំនឹងធ្វើការទស្សន៍ទាយលទ្ធផលថាក្រុមជម្រើសជាតិកាណាដានឹងអាចយកឈ្នះក្រុមអាហ្វ្រិកខាងត្បូងដោយលទ្ធផល1-0ហើយចាប់90នាទីដោយសារខ្ញុំគិតថាកាណាដាគឺជាម្ចាស់ផ្ទះចុះសំអឿនតើយល់ឃើញយ៉ាងណាដែរអូខេMC តឡាចំពោះលទ្ធផលនៃការប្រកួតគូនេះនៅក្នុងយប់នេះខ្ញុំឲ្យអត្ថភាពខ្ពស់ទៅលើក្រុមម្ចាស់ផ្ទះកាណាដាដោយសារតែម្ចាស់ផ្ទះកាណាដាការពីប្រកួតនៅវគ្គ48ក្រុមគឺគាត់ធ្វើបានល្អជាងអាហ្វ្រិកខាងត្បូងបើផ្អែកទៅលើតម្រង់លេងរបស់អាហ្វ្រិកខាងត្បូងគឺគាត់លេងផ្ដោតទៅលើការពារច្រើនហើយកាណាដាគាត់ប្រយុទ្ធគាត់ស្រួចហើយតម្រង់លេងគូទាំងពីរខ្ញុំគិតថាកាណាដានឹងនាំមុខមួយមុនបន្តមកទៀតអាហ្វ្រិកខាងត្បូងនឹងព្យាយាមបុកនៅពេលដែលអាហ្វ្រិកខាងត្បូងព្យាយាមបុកនឹងមានចន្លោះប្រហោងហើយកាណាដានឹងសម្រុកមកមានគ្រាប់កាណាដានាំមុខ2-0មុនតង់ទី2អាហ្វ្រិកខាងត្បូងនឹងវាយបានមកគ្រាប់វិញលទ្ធផលចុងក្រោយក្រុមជម្រើសជាតិកាណាដានឹងឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយដោយឈ្នះនៅលទ្ធផល2-1សម្រាប់ខ្ញុំទាំងពីរយល់ឃើញបែបនេះចុះបងប្អូនយល់ឃើញបែបណាសូមខមមិនខាងក្រោមសូមខមមិនខាងក្រោមបាទអរគុណ